ថ្ងៃមិញបន្ទាប់ពីទៅយកអីវ៉ាន់នៅឃ្លាំងហើយមានអារម្មណ៍ថាអត់សូវស្រួលខ្លួនចឹងហើយអត់ចង់ធ្វើម្ហូបក៏បបួលប្តីមកញ៉ាំបាយនៅហាងជប៉ុនមកកន្លែងដែលខ្ញុំចូលចិត្តមែនទែនបងប្អូនទាំងតម្លៃទាំងរសជាតិរបស់គេគឺអាចទទួលយកបានចឹងណាហើយអ្វីដែលខ្ញុំចូលចិត្តពីហាងហ្នឹងគឺអ្នកទឹកស៊ីអ៊ូគេនឹងហ្មងជាប់ស្នេហ៍គេនឹងហ្មងនិយាយទៅចូលចិត្តរសជាតិហ្នឹងមែនទែនហើយឥឡូវខ្ញុំ add ជាមួយនឹងហ្នឹងដូចជាខ្ញីកិនខ្ញុំលាយគ្រឿងទុកសិនដោយសារឈុតបាយខ្ញុំហ្នឹងរៀងយូរឥឡូវបន្ទាប់ពីលាយគ្រឿងហើយឈុតរបស់ប្តីខ្ញុំគាត់បានមកដល់មកខ្ញុំដោយសារគាត់ហៅឈុតត្រីសាបាក់អញ្ចឹងហើយរៀងលឿនជាងខ្ញុំបន្តិចចឹងក្នុងមួយឈុតគេហ្នឹងគេមានសាឡាត់ទឹកស៊ុបមានពងមាន់ចំហុយគីមជីហើយនិងឆាស្អីមួយទៀតខ្ញុំអត់សូវស្គាល់ទេប៉ុន្តែឆាហ្នឹងឆ្ងាញ់បងប្អូនអញ្ចឹងបងប្អូនចង់ដឹងថាឆ្ងាញ់មិនឆ្ងាញ់បងប្អូនអាចមើលលើទឹកមុខអ្នកញ៉ាំបាននិយាយទៅមួយឈុតនេះគឺមួយឆ្អែតបងប្អូនចឹងថាមួយឈុតហ្នឹងឃើញតិចតិចមែនប៉ុន្តែគឺញ៉ាំឆ្អែតចង់និយាយចឹងណាបងប្អូនអញ្ចឹងឥឡូវខ្ញុំឲ្យគាត់សម្ដែងធ្វើមុខបាំងម្ដងថ្ងៃហ្នឹងឥឡូវគេអេតក្រូចមិញក្រូចហ្នឹងដើម្បីឲ្យវាត្រីហ្នឹងកាន់តែរសជាតិឆ្ងាញ់ចឹងណាបងប្អូនអញ្ចឹងមួយឈុតគេនេះដូចជា6រៀលជាងបើយើងបូកទាំងពន្ធទៅអាចថាតម្លៃ7រៀលមួយឈុតហ្នឹងតែឆ្ងាញ់បងប្អូនមកមួយឈុតហ្នឹងគឺឆ្អែតហ្មងឥឡូវឈុតរបស់ខ្ញុំបានមកដល់ហើយអញ្ចឹងសម្រាប់ឈុតខ្ញុំអឺខុសគ្នាបន្តិចអឺរបស់ខ្ញុំសាច់ត្រីសាមុនរបស់គាត់ត្រីសាបាក់ប៉ុន្តែបើនិយាយពី side នេះគឺដូចគ្នាទាំងអស់បងប្អូនឥឡូវខ្ញុំហៅឈុតសាឡាត់ប្រុយត្រីសាមុនអើប្រុយត្រីអីស្បែកត្រីខ្ញុំច្រឡំប្រុយត្រីអញ្ចឹងស្លាតគេហ្នឹងរៀងស្រួយបងប្អូនដោយសារស្បែកត្រីគេគេអាំងឡើងស្រួយហ្មងអញ្ចឹងឥឡូវងាកមកមើលឈុតរបស់ខ្ញុំវិញទាំងអស់គ្នាបងប្អូនគេទៅត្រីសាមុននេះមានជាតិបងប្អូនជ្រលក់មួយទឹកស៊ីអ៊ីវហ្នឹងណាបើនិយាយពីទឹកមុខវិញមិនបាច់មើលច្រើនបងប្អូនកុំប្រកាន់ទេដោយសារអត់តបានលាបក្រែមមុខឡើងស្លេកដោយសារតែចេញពីឃ្លាំងមកអត់សូវស្រួលខ្លួនអញ្ចឹងមើលតែសក់ទៅបងប្អូនដឹងហើយអត់មានបានរៀបចំអីត្រឹមត្រូវទេបានមកញ៉ាំឲ្យឆ្លៀតថតយកហ្មងគេទៅគឺគ្រាន់តែមកដល់ព្រាមគឺញ៉ាំយកញ៉ាំយកមកបងប្អូនដោយសារតែរសជាតិឆ្ងាញ់ខ្ញុំចូលចិត្តមែនតើរសជាតិហ្នឹងណាអញ្ចឹងឥឡូវខ្ញុំមកសាកជាមួយនឹងពងមាន់ចំហុយរបស់គេវិញនិយាយទៅពងមាន់គេរៀងទុនទុនក្តៅហើយរសជាតិគេឆ្ងាញ់បងប្អូនមកល្មមវាអត់ប្រៃពេកអត់សាបពេកទេសម្រាប់ខ្ញុំបងប្អូនអាចមើលបាននិយាយទៅទុនទុនហ្មងពងមាន់ចំហុយគេហ្នឹងហើយបើនិយាយទឹកស៊ុបគេក្តៅក្តៅហត់ទៅមានអារម្មណ៍សុខខ្លួនហ្មងអញ្ចឹងឥឡូវបន្ទាប់ពីញ៉ាំបាយហើយក៏គេមានឲ្យជាផ្អែមយើងដែរបងប្អូននិយាយទៅនៅហ្នឹងគេមានជាផ្អែមឬក៏ជាកាហ្វេដែលយើងអាចជ្រើសរើសបានអញ្ចឹងណាបងប្អូនអញ្ចឹងខ្ញុំយកជាផ្អែមវិញនិយាយទៅផ្អែមនេះក៏ឆ្ងាញ់ដែរបងប្អូនអញ្ចឹងសម្រាប់ទីតាំងវិញគឺខ្ញុំមកញ៉ាំនៅហុកកៃដូនៅម្ដុំទូកោបងប្អូន។